តើជាង10ឆ្នាំមកនេះចិនបានចំណាយបាក់ទឹកប្រាក់អស់ប្រមាណពាន់លានដុល្លារអាមេរិកដើម្បីគ្រប់គ្រងនឹងធនធានដល់ប្រទេសដែលស្ថិតនៅក្នុងកម្រងបាក់ផ្លូវ1ខ្សែក៏វត្ត1របស់ខ្លួននោះប្រទេសចិននឹងបានចំណាយប្រាក់ដ៏មហាសាលបាក់ដែលមានរហូតដល់ទៅ240ពាន់លានដុល្លារអាមេរិកនោះដើម្បីជួយដល់ប្រទេសកម្ពុជាអភិវឌ្ឍចំនួន22នៅចន្លោះឆ្នាំ2008នឹង2021 ក្នុងនោះបើគេសង្កេតឃើញមានការកើនឡើងបើគួរឲ្យកត់សម្គាល់បើទុនចិននៃការចំណាយបើនៅមួយរយៈពេលចុងក្រោយនេះកណៈដែលបញ្ហាក៏មានការកើនឡើងទន្ទឹមគ្នាផងដែរនោះគឺការលំបាកក្នុងការទូទាត់សងប្រាក់កម្ចីដែលបានចំណាយឬការសាងសង់បើហេដ្ឋារចនាសម្ព័ន្ធ នៃកម្រងបកណាត់យៈដែលស្ថិតនៅក្រោមគម្រងបកណាត់ខ្សែក្បាត់នឹងផ្លូវរបស់ជិននេះដែលពោពេញទៅដោយមហិច្ឆតារបស់ខ្លួនបាទនេះបន្តមកការសិក្សារួងគ្នាមួយដែលបានធ្វើឡើងបាទដោយអ្នកជំនាញស្រាវជ្រាវនៃស្ថាប័នអន្តរជាតិធំធំជាច្រើនបាទម្ហេតិនទៅបាលុននេម៉ាសទ័រតែ80%ទៅហើយបាទនៃការផ្តល់ប្រាក់កំចីសិកគ្រូរបស់ជិនត្រូវបានធ្វើឡើងនៅចន្លោះឆ្នាំ2016រហូតដល់ឆ្នាំ2000 21ដែលភាគច្រើនទៅកាន់ប្រទេសដែលមានប្រជាចំណូលមធ្យមរួមមានអាសង់ទីនម៉ុងហ្គូលីនិងប៉ាគីស្ថានតែម្ដងនេះបើតាមរបាយការណ៍រួមគ្នារបស់អ្នកស្រាវជ្រាវមកពីធនធានគេពិភពលោកសាលា Harvard បា Kennedy វិទ្យាស្ថាន Add Data និងវិទ្យាស្ថាន Bacell សម្រាប់សេដ្ឋកិច្ចពិភពលោកជាដើមជាការពិតណាស់ប្រទេសចិនបានផ្ដល់ប្រាក់កម្ចីរាប់រយពាន់លានដុល្លាររៃនោះដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាតែអភិវឌ្ឍប៉ុន្តែ ការផ្ដល់ប្រាក់កម្ចីទាំងអស់នោះបានធ្លាក់ចុះចាប់តាំងពីឆ្នាំបាទ2016ដោយសារអីគឺដោយសារតែគម្រោងជាច្រើននោះបានបរាជ័យក្នុងការបង់ភ í កលិបហេអរញ្ញវធដែលបានរំពឹងទុកបាទបើតាមលោកស្រីបាខាមែនបាកថារៀនហាត់ដែលជាអតីតប្រធានសេតវិទੂរបស់ធនាគារពុព្លោកនិងជាអ្នកនិពន្ធបាទម្នាក់បានអះអាងថាទីក្រុងបេកាំងកំពុងព្យាយាមជួយសង្គ្រោះធនាគារ បាទតួខ្លួនរបស់ពួកគេហើយបាទនោះហើយគឺជាមូលហេតុដែលធ្វើឲ្យអាជីវកម្មមានហានិភ័យនៃការបដិប្រកកម្ចីអន្តជាតិការសិក្សាបានរកឃើញថាប្រាក់កម្ចីរបស់ចិនទៅកាន់ប្រទេសដែលមានបាទវិបត្តិបំណុលបានការឡើងបាទពីតិចជាងបាទក្រៅ5%នៃផលបាត់កម្ចីក្រៅប្រទេសរបស់ខ្លួនក្នុងឆ្នាំ2010 ដល់ទៅ60%បាទនៅក្នុងឆ្នាំ2022កន្លងទៅថ្មីថ្មីនេះក្នុងនោះអាសង់ទីនទទួលបានបករាច្រើនជាងគេបាទច្រើនជាងគេគឺមានទឹកប្រាក់ជាង111,000ដុល្លារអាមេរិកតាមពីក្រោយដោយប្រទេសប៉ាគីស្ថានមានទឹកប្រាក់40បាទជាង48,000ដុល្លារអាមេរិកនិងអេស៊ីបបាទមានជាង15,000ដុល្លារអាមេរិកឯនោះបាទដោយឡែកប្រទេសចំនួន9ផ្សេងទៀតទទួលបានតិចជាង1,000លៀន ដុលឡាមិចតែប៉ុណ្ណោះលោក Bradbar ba Pax ដែលជានាយកវិទ្យាស្ថានសៅជ្រៀ ba Add Data ហ្នឹងដែលមានមូលដ្ឋាននៅសហអារ៉ាមិចបាននិយាយថាការផ្ដាល់ប្រក្រកម្ជៃសង្គ្រោះរបស់ប្រទេសចិនគឺមានលក្ខណៈស�ាប់អក្រាសសុពេចស្ពិលនិងมันមានការសម្របសម្រួលនោះឡើយប្រទេសចិនត្រូវបានគេដឹងថាកំពុងមានការចរចាការរៀបចំរចនាសម្ព័ន្ធបំលងឡើងវិញជាមួយនឹងប្រទេសមួយចំនួនដូចជា Zambi, Ghana, Sri Lanka half ប្រទេសដែលជាម្ចាស់បំណុលដល់ធំមួយនេះកន្លងមកក៏រួងនៅការរីកគុណយ៉ាងចាស់ដៃបងដែរពីបច្ចមលោកដោយសារតែកាពញៀពេលក្នុងការចេញមុខជួយសម្រាប់សម្រួលបញ្ហាបំណុលរបស់ប្រទេសក្រីក្រព្រទយទៅវិញបាប្រជាចិនក៏បានស្នើអෞធនេគេពិភពលោកនិងមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដល់នៅការបំធូបន្ថយបំណុលរបស់ពួកគេបាទៅលើប្រទេសក្រីក្រផងដែរ